ជំរាបសួរម៉ែបងប្អូនគ្នាបាទថ្ងៃនេះធ្វើការមកជីកដីបាទតោះចាប់ដើមមុនរត់OK មកនេះស្ការបស់យើងមកពណ៌ក្រហមហើយតាក់ទើពណ៌ក្រហមទៀតមុនគ្នាបាទ ស៊ីនឹងគ្នា អូ ប្រយ ខេ OK បាទលើធ្វើការជីកអីមើលជីកឲ្យស្រួលមើលអូនេះមើលស្នូកបងប្អូនគ្នាបាទ OK ពេញហ្នឹងមកអ៊ីវ៉ាម្ដងបានហើយតើចាំបានម្ដងនេះធ្វើការជីកយើងបងប្អូនគ្នាបាទឈីនឡានយើងទៅអានមុខស៊ីហើយបាទនេះខ្លាញ់គោបងប្អូនគ្នាបាទមួយទៀតបានតោះចាំណើ ឌីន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  OK បាទដល់កន្លែងចាក់បងប្អូនគ្នាបាទឌីនឌីនតោះជាមណាទៅវិញឌីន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 តោះជីក OK មកជីកទាំងពីរនាក់មក OK ឥឡូវការជីកយើងបងប្អូនគ្នាបាទនេះឡានយើងទៅទិញថ្មីបងប្អូនគ្នាបាទ OK តោះបានហើយមក ឌីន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  OK ដល់កន្លែងចាក់ហើយ។